ជាចុងបញ្ចប់នៃផលប៉ះសូមតែអរគុណលោកគ្រូអ្នកគ្រូសមាជិកសមាជិកានិងមិត្តមិត្តក្រុមប្រឹក្សាកុមារយុវជនទាំងអស់ដែលបានចំណាយពេលដ៏មានតម្លៃយកចិត្តទុកដាក់ស្ដាប់បទបង្ហាញរបស់យើងខ្ញុំសូមគោរពជូនពរដល់អ្នកចូលរួមទាំងអស់ជួបប្រទះតែនៅគុណធម៌ទាំងបួនប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសូមឲ្យដំណើរការកម្មការកុមារយុវជនប្រកបដោយជោគជ័យប្រកបដោយស្ថិរភាពភាពរីកចម្រើននិងសូមរាជជ័យជំនះលោកគ្រូភារកិច